មនុស្សចិត្ត100នេះបពែប្រពូនគ្នាពេលយប់តាមศูนย์ច្បាក្រុងបាត់ដំបងត្រូវបាននាំមកពិនិត្យរោគសារធាតុញៀន កំពង់នាយកបាលខេត្តបាត់ដំបងបានចោះប្រមូលមនុស្សប្រុសស្រីជិត100នាក់ដែលពពែប្រពូនគ្នាពេលយប់តាមศูนย์ច្បាប់សាធារណៈនៅក្រុងបាត់ដំបងមកពីនិតរកសាត្រធានានាជាលទ្ធផលត្រូវបានសមាគមសម្បត្តិกิจបង្ហើបឲ្យដឹងថាបានរកឃើញមុខសញ្ញាជួញដូរថ្នាំញៀន2នាក់និងគ្រឿងញៀនមួយចំនួនផងដែរបន្ទាប់ពីធ្វើការសម្អាតសួរមុខសញ្ញាជួញដូរគ្រឿងញៀនទាំងពីរនាក់នេះរួចគឺសមាគមបានបញ្ជូនទៅតុលាការដើម្បីຈັດការទៅតាមផ្លូវច្បាប់ចំណាយ អ្នកមានតុបសារធិធាញចំនួន6នាក់ត្រូវបានសមាជិកបញ្ជូនទៅមឌុលអបរំបនសាបសារធិធាញក្រៅពីនោះត្រូវបានធ្វើការអបរំណែនាំឲ្យអាណាព្យាបាលមកធីនីត្រឡប់ទៅផ្ទះវិញ